បាទព័ត៌មានថ្មីបងប្អូនអរគ្នាបាទសុំ share បន្តម្នាក់មួយឥឡូវនេះខាងថៃគេអស់អីចោតដែរបងប្អូនណាមកចោតរឿងថ្មីចាស់តែម្ដងមកដល់កម្ពុជាថៃបានចោតកម្ពុជាយើងហ្នឹងថាបានប្រើប្រាស់ថ្នាំគីមីយ៉ាងសន្ធឹកសន្ធាប់ទៅលើដំណាំស្រូវដែលនេះវាបានបង្ខូចទៅកាន់ឈ្មោះកម្ពុជាយើងខ្លាំងមែនទែនទៅលើឆាកអន្តរជាតិក៏ដូចជាបានធ្វើឲ្យអ្នកដែលចាំទទួលទិញស្រូវពីកម្ពុជានេះ អាចនឹងមានការសូយសាញឬក៏ធ្វើឲ្យស្រូវកម្ពុជាអាចនឹងធ្លាក់ថ្លៃដែលឡែកព័ត៌មានមួយទៀតតាក់ទងជាមួយនឹងលោកអនុទិនឆានវរៈកុលឯណោះបាទបានបង្ហើបថាគ្រោងនឹងបើកព្រំដែនជាមួយនឹងកម្ពុជាឡើងវិញតាក់ទងជាមួយនឹងបញ្ហាវិវាទព្រំដែនទឹកដីអីហ្នឹងគាត់ធ្វើការសុំពជាពេលនៅក្នុងការដោះស្រាយបាទក៏ដូចជាបាទតាក់ទងជាមួយនឹងក្រុមបច្ចេកទេស JBC RBC ឬក៏ GBC អីហ្នឹងគាត់សុំពជាពេលសិនបាទបើកព្រំដែនជាមួយគ្នាទៅសុំពជាពេលនៅក្នុងការដោះស្រាយមួយទៀតគឺតាក់ទងជាមួយនឹងបាទបញ្ហាផ្ទុះសង្គ្រាមរវាងបាទអ៊ីរ៉ង់អ៊ីស្រាអែលហើយនិងបាទអាមេរិកនេះគឺឈានដល់ថ្ងៃទី3ហើយហើយខ្ញុំនឹងបន្ត update បន្ថែមទៀតលើថាមានចំនួនអ្នកស្លាប់នៅក្នុងប្រទេសអ៊ីរ៉ង់នេះបានកើនឡើងរហូតដល់600អ្នកទៅហើយបាទបងប្អូនអរគ្នាបាទនៅថ្ងៃទី2ខែមិនិនាឆ្នាំ2026នេះបាទក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានចេញសេចក្តីបំភ្លឺមួយដោយច្រានចោលទៅនឹងបាទការផ្សាយរបស់កាសែតល្បីរបស់ថៃ The Nation Thailand នេះគឺជាកាសែតដែលនាំរឿងខ្ញុំនិយាយទៅដោយសារតែកាសែតនេះគឺផ្សាយអត់ដែលល្អទេបាទចោតប្រកាន់លៀបពណ៌មកកម្ពុជាយើងតែម្ដងកាសែតនេះបានអះអាងថាបាទកម្ពុជាយើងនឹងមានកំណើនស្រូវខ្លាំងនៅឆ្នាំ2025កាលពីឆ្នាំមុនហ្នឹងហើយក៏បានបាទផ្សាយថាកម្ពុជាយើងនេះបានប្រើប្រាស់ថ្នាំគីមីយ៉ាងសន្ធឹកសន្ធាប់ទៅលើដំណាំស្រូវនេះដែលជាហេតុធ្វើឲ្យដំណាំស្រូវនៅកម្ពុជា បានហក់ឡើងគិនផលខ្ពស់ជាងរដងបាទវាទៅជាកម្ពុជាយើងធ្វើស្រូវបានផលច្រើនចោទថាយើងនឹងដាក់ថ្នាំដាក់អីបំបុកយកផលចំណេញយកផលច្រើនចឹងទៅបាទថ្មីចេះតែម្ដងខាងថៃហ្នឹងបើយោងតាមសេចក្តីបំភ្លឺបាទកំណើនការផលិតកម្មស្រូវរបស់កម្ពុជានេះបានកើនឡើងប្រមាណ1លានតោននៅក្នុងឆ្នាំ2025កាលពីឆ្នាំទៅមុនហ្នឹងដែលជាសមិទ្ធផលដ៏ល្អសម្រាប់កម្ពុជានៅក្នុងការដាំដុះបាទក៏ដូចជាបច្ចេកទេសអីផ្សេងៗនេះគឺកម្ពុជាបានធ្វើទៅតាមបាទស្តង់ដារអន្តរជាតិក៏ដូចជាការប្រើប្រាស់ជីផ្សេងៗហ្នឹងក៏ទៅតាមបាទមជ្ឈដ្ឋានអន្តរជាតិគេបានកំណត់ផងដែរបាទណាមួយបើសិនជាយើងប្រើជីច្រើនបាទកសិករខ្មែរយើងក៏មិនចំណេញដែរអញ្ចឹងគឺប្រើតាមលទ្ធភាពដែរណាបងប្អូនណាបើសិនជាយើងដាក់ជីច្រើនទិន្នផលច្រើនមែនប៉ុន្តែយើងចុះលុយដែរអញ្ចឹងជីទៅទៅបាទមិនថាខ្ញុំមិនថាគេគឺយើងប្រើជីឬក៏ថ្នាំអីហ្នឹងទៅតាមសមាមាត្រសមរម្យទៅតាមកម្រិតរបស់វាអញ្ចឹងទៅបាទតើតងជាមួយនឹងចំណុចនេះគឺវាអាចប៉ះពាល់ទៅដល់កម្ពុជាយើងដែរដោយសារតែថៃបានបកខូចមុខមាត់កម្ពុជាដែលធ្វើឲ្យបាទភាគីដែលគេចាំទិញដំណាំស្រូវពីកម្ពុជានេះគឺអាចនឹងធ្វើឲ្យមានការសូនសាញឬក៏អាចនឹងធ្លាក់ថ្លៃដំណាំស្រូវអីចឹងទៅប៉ុន្តែបាទខាងក្រសួងបាទរុក្ខប្រមាញ់និងនេសាទកម្ពុជានេះក៏បានបាទចេញមកច្រានចោលវាក៏ជាបាទការបញ្ជាក់មួយដែរថាព័ត៌មាននេះគឺជាព័ត៌មានមិនពិតអីចឹងទៅបាទតើតើនឹងព័ត៌មាននេះគឺមានប៉ុណ្នេះអញ្ចឹងខ្ញុំសូមបន្តទៅព័ត៌មានមួយទៀតបាទតើតងជាមួយនឹងបាទសង្គ្រាមរវាងបាទសហរដ្ឋអាមេរិកអ៊ីស្រាអែលហើយនិងអ៊ីរ៉ង់នេះក៏ដោយសារតែឥឡូវនេះមានអ្នកស្លាប់កើនឡើងរហូតដល់ជាង600អ្នកទៅហើយបាទគឺត្រឹមថ្ងៃទី2ខែមីនានេះគឺជាថ្ងៃទី3នៃការវាយប្រហារពីសំណាក់សហរដ្ឋអាមេរិកអ៊ីស្រាអែលទៅលើអ៊ីរ៉ង់ស្ថានភាពនៅតែតានតឹងនៅឡើយគឺបាទអាមេរិកហើយនិងអ៊ីរ៉ង់នេះបានបាទគ្រប់គ្រងលំហអាកាសនៅភាគខាងលិចរបស់ប្រទេសអ៊ីរ៉ង់បានដោយជោគជ័យហើយហើយក៏មានការវាយប្រហារជាង2000ដងរួចទៅហើយបាទទៅលើទីក្រុងតេអ៊ីរ៉ង់គឺមានផ្សែងខ្មោះខ្មាញ់ផ្ទុះខ្លាំងមែនទែនដោយសារតែការទម្លាក់គ្រាប់បែកពីសហរដ្ឋអាមេរិកនេះបាទអ៊ីរ៉ង់វិញក៏មិននៅស្ងៀមដែរបាទក៏ធ្វើការបាញ់មីស៊ីលតបតទៅកាន់អ៊ីស្រាអែលដូចជាទីក្រុងតេឡាវីវទីក្រុងហៃហ្វានិងទីក្រុងយេរូសាឡឹមឯហ្នឹងក៏មានការបាញ់មីស៊ីលតបតពីសំណាក់អ៊ីរ៉ង់ផងដែរហើយអ៊ីរ៉ង់ក៏បានធ្វើការបាញ់មីស៊ីលសន្ធាប់ទៅលើមូលដ្ឋានទ័ពសហរដ្ឋអាមេរិកនៅក្នុងបាទប្រទេសអារ៉ាប់ដូចជាអារ៉ាប៊ីសាអូឌីតបាទក៏ដូចជាបាទហ្គាតានិងប្រទេសបាទផ្សេងផ្សេងទៀតនៅជិតៗហ្នឹងណាតែមានបាទមូលដ្ឋានទ័ពសហរដ្ឋអាមេរិកនៅក្បែរនោះគឺបាទអ៊ីរ៉ង់នេះនឹងធ្វើការវាយប្រហារមិនរើសប្រទេសនោះទេបាទគឺត្រឹមម៉ោង9យប់បាទនាថ្ងៃទី2បាទឥឡូវនេះគឺមានមនុស្សស្លាប់ប្រមាណជាង600នាក់មកហើយទាហានអាមេរិកនោះក៏បានស្លាប់ចំនួន3នាក់និង5នាក់ទៀតរងរបួសបាទហើយក៏មានបាទយន្តហោះចម្បាំងសហរដ្ឋអាមេរិក3គ្រឿងត្រូវបានបាញ់ទម្លាក់នៅក្នុងប្រទេសបាទគុយវ៉ែតអាចនឹងដោយសារតែការច្រឡំគ្នាអីចឹងទៅតែតងជាមួយនឹងផលប៉ះពាល់នោះគឺអាចប៉ះពាល់មកដល់កម្ពុជាយ៉ាងដែរក៏ដោយសារតែបាទនៅប្រទេសអ៊ីរ៉ង់នេះគេបានបាទបិទទៅនឹងច្រកសមុទ្រដ៏សំខាន់មួយដែលជាច្រកសមុទ្រដែលបាននាំចេញប្រេងប្រមាណ20%នៅលើពិភពលោកយើងនេះកង្វះនៃការបាទផ្គត់ផ្គង់ប្រេងនៅលើពិភពលោកនេះអាចនឹងខ្វះខាតហើយអាចនឹងធ្វើឲ្យបាទប្រេងហក់តម្លៃឡើងថ្លៃខុសជាងធម្មតាអញ្ចឹងទៅបាទដោយឡែកតាក់ទងជាមួយនឹងព័ត៌មានចុងក្រោយតាក់ទងជាមួយនឹងលោកអនុទិនបានប្រកាសក្តែងៗថាគ្រោងនឹងបើកព្រំដែនរវាងថៃនិងកម្ពុជានេះឡើងវិញ ក៏ប៉ុន្តែលោកបានបញ្ជាក់យ៉ាងច្បាស់ថាតាក់ទងជាមួយនឹងវិវាទបាទទឹកដីឬក៏ព្រំដែនអីហ្នឹងដែលគាត់បានដាក់បន្លាលួសឬក៏ដាក់កុងតឺន័រអីហ្នឹងគឺសូមធ្វើការពន្យាពេលនៃការចរចាគ្នាសិនបាទគាត់សូមឲ្យទុកកុងតឺន័រទុកបន្លាហ្នឹងនៅម្ដុំសិនហើយបើកព្រំដែនរកស៊ីជាមួយនឹងកម្ពុជាឡើងវិញបាទសម្រាប់មតិខ្ញុំបាទខ្ញុំមិនទាន់ហ៊ាននឹងបញ្ចេញមតិទេបាទបងប្អូនគ្នាអាច comment នៅខាងក្រោមវីដេអូនេះបានថាតើយើងគួរតែបាទបើកព្រំដែនជាមួយថៃឬក៏យ៉ាងណាបើសម្រាប់ខ្ញុំខ្ញុំបាទមិនបើកដាច់ខាតលុះត្រាតែមានការដោះស្រាយតាក់ទងជាមួយនឹងតំបន់ដែលភាគីថៃនោះបានដាក់ទូកុងតឺន័រឬក៏បន្លាលួសមកកាន់ទឹកដីកម្ពុជាយើងដោយខុសច្បាប់បាទអានេះគឺប៉ុណ្នេះតាក់ទងជាមួយនឹងបាទលោកអនុទីនបានឆ្លើយតបអញ្ចឹងបាទបាទតើតើនឹងព័ត៌មាននៅថ្ងៃនេះគឺមានប៉ុណ្នេះបាទសម្រាប់បងប្អូនថ្មីថ្មីបាទកុំភ្លេច Subscribe Channel YouTube ខ្ញុំបាទម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីទៀតបាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗបន្ថែមទៀតជម្រាបលា។